នៅលើ Star slogan គឺបំរើសេវាចិនពីបេះដូងកម្មវិធីនេះឧបត្ថម្ភធំដោយក្រុមហ៊ុនទេសចរ Nelin Star Nelin Star មានរៀបចំដំណើរកំសាន្តក្នុងស្រុកក្រៅប្រទេសកក់សម្បត្តិយន្តហោះធ្វើ Passport ធ្វើ Visa តវ៉ីសាកក់បន្ទប់សន្តាគារនិងជួលរថយន្តជំរាបសួរលោកស្រីមនីបាទជំរាបសួរបាទបាទអរគុណច្រើនលោកស្រីមនីដែលបានផ្ដល់ពេលវេលាផ្ដល់កិច្ចសម្ភាសន៍ទៅដល់ VTV FM ហើយយើងក៏មានផ្សាយនៅលើ page របស់ VTV FM ផងដែរបាទខ្ញុំសូមជម្រាបជូនប្រិមិត្តអ្នកស្ដាប់ក៏ដូចជាអ្នកទស្សនាថាលោកស្រីមនីគឺជានាយកក្រុមហ៊ុនទេសចរណ៍ Nalin Star ជាដំបូងលោកស្រីមនីខ្ញុំចង់ឲ្យលោកជម្រាបជូនអំពីការបង្កើតនៅក្រុមហ៊ុនទេសចរណ៍ Nalin Star នេះថាតើបង្កើតនៅពេលណាដែរហើយមានសេវាកម្មបែបណាខ្លះនៅលិស្តាមែនតើចាត់តុកអតិជនគឺជាគឺជាស្ដេចហើយយើងនិយាយថាចាត់តុកអតិជនគឺជាកៅផ្លេកដ៏សំខាន់ហើយចាត់តុកអតិជនអតិជននោះគឺជាមនុស្សម្នាក់ដែលយើងដល់តម្លៃនឹងគ្រប់ជាពិសេសដូចរបស់យើងរបៀបនៃការរៀបចំដំណើរកំសាន្តរបស់នៅលិស្តាយើងមានការបាយចែកដាច់ដライទៅដライពីគ្នាខ្ញុំលើកឧទាហរណ៍ជាក់ស្ដែងបើសិនជាក្នុងករណីថាអតិជនគាត់ចង់ទៅលេងនៅខេត្តមណ្ឌលគិរីឬក៏រតនគិរីឬក៏ខេត្តស្ទឹងត្រែងប៉ុន្តែគាត់ក៏នឹងចង់ឲ្យយើងនឹងបុកអូតាលឲ្យគាត់ទេគាត់កក់សន្តានគីជូនគាត់ទេអញ្ចឹងគឺយើងមានកក់មានសេវាកម្មកក់សន្តានគីជូនគាត់ដោយមិនចាំមិនចាំបាច់រៀបចំកញ្ចប់ធัวផេកផេកដែលត្រូវមានឡានដែលត្រូវមានទាំងមគ្គទេសហើយនឹងមកចាប់ជូនគាត់ទេបាទយើងបត់បែនទៅតាមអ្វីដែលទៅជុំចង់បានហើយក៏យើងមានការឆ្នៃមានថាយើងឆ្នៃនៅអ្វីអតិជនដែលគាត់យើងធ្វើអតិជនចង់បានហើយទទួលបាននៅពីអ្វីដែលខ្លួនឯងរំពឹងទុកឧទាហរណ៍ថាជាធម្មតានៅក្រុមហ៊ុនផ្សេងគាត់អត់មានវីដេអូមានអីទេប៉ុន្តែនៅកន្លែងយើងដើម្បីធ្វើយ៉ាងណាឲ្យប្រជាពលរដ្ឋឬក៏ជនបរទេសមានចំណាប់អារម្មណ៍កាន់តែខ្លាំងឬក៏ចាប់អារម្មណ៍មកលេងប្រទេសកម្ពុជាយើងយើងមានបង្កើតនេះគឺហើយយើងបង្កើតវីដេអូជូនយើងបង្កើតវីដេអូជូនដែលយើងរៀបរាប់ឬក៏យើងថតនៅរាល់ទិដ្ឋភាពនៃដំណើរកម្សាន្តរបស់គាត់ទាំងអស់បង្ហាញពីភាពរីករាយរបស់គាត់ទៅកាន់ក្រុមគ្រួសារទៅកាន់ពិភពលោកឬក៏ទៅកាន់មិត្តភ័ក្តិរបស់គាត់ហើយចំណុចនេះ free មែនទេបាទបាទយើងមែនតើទៅយើងបច្ចុប្បន្នភាពយើងមិនគិត fly ទេប៉ុន្តែយើងមានក្រុមការងារផ្សេងមួយទៀតដែលថាយើងមាន ABS SME video នោះគឺយើងផ្ដោតទៅលើ video ទេដែលជួយគាំពារទៅលើក្រុមហ៊ុន Tension Nelin Star ហើយបន្តមកនៅពេលអនាគតយើងនឹងគិតសេវាកម្មប៉ុន្តែសេវាកម្មនោះគឺគ្រាន់តែយើង include តិចតិចមិនច្រើនទេដើម្បីធ្វើយ៉ាងណាឲ្យគាត់មានរូបភាពជា video ដើម្បីធ្វើយ៉ាងណាឲ្យគាត់មានរូបភាពសន្លឹកហើយអាចបោះចូលនៅក្នុង YouTube នៅក្នុង Facebook ឬក្នុង Instagram ឬក៏ Twitter ជាដើមដើម្បីបង្ហាញបងប្អូនមកគាត់នឹងឲ្យអាចឃើញនៅសកម្មភាពផ្សេងៗរបស់គាត់បានតើតទៅទៅនឹងវិស័យទេសចរនេះហើយលោករ៉ូស៊ីនឹងវិស័យទេសចរដែរតើលោកមើលឃើញស្ថានភាពបែបម៉េចដែរយើងឃើញថាមួយរយៈនេះវាមានព័ត៌មានថានៅឯខេត្តសំរាបវិញថយភៀវទេសចរនៅប្រសិនក៏ថយភៀវទេសចរជាដើមតើលោកមើលឃើញយ៉ាងម៉េចដែរចំពោះស្ថានភាពការរស់ស៊ីនៅក្នុងវិស័យទេសចរក្នុងប្រទេសកម្ពុជាក្នុងបរិបទបច្ចុប្បន្ននេះបាទខ្ញុំនិយាយក្នុងបរិបទតំបន់អាស៊ានមានថាមាន10ប្រទេសនៅក្នុងអាស៊ានមាន10ប្រទេសមានសិង្ហបុរីមានម៉ាឡេស៊ីមានថៃមានកម្ពុជាមានវៀតណាមមានឡាវនិងមានប្រទេសឥណ្ឌូនេស៊ីជាដើមប៉ុន្តែយើងបើសិនជាយើងគិតអំពី capital tourism ដែលយើងអាចទទួលបានតាមរយៈ capital tourism ហ្នឹងគឺវាមានកັບមានសុចនាករគឺមានការកើនឡើងមានការកើនឡើងវាជារឿងធម្មតាទេវាដូចខ្ញុំអាចនិយាយបានថាយើងអាចយកខែផល2-3មកទៅជ័យគ្នាមានថាទី1ការធ្លាក់ចុះនៃភ្ញៀវទេសចរនៅក្នុងប្រទេសកម្ពុជាវាមិនមែនមូលហេតុតែអាយ៉ាបត់នៃភ្ញៀវតែមួយជ្រុងវាអាចពាក់ព័ន្ធទៅនឹងរបៀបនៃការផ្សព្វផ្សាយវាអាចពាក់ព័ន្ធទៅនឹងសុខភាពឬក៏កត្តាផ្សេងៗទៀត2018អត្រានៃភ្ញៀវទេសចរនោះវាធ្លាក់ចុះ
ពីព្រោះដោយសារឆ្នាំ2013មានជាង1,000,000អ្នកបាទ1,000,000មួយសែនអ្នកជាងទៅឆ្នាំ2019វាធ្លាក់ចុះឬក៏ឆ្នាំ2020វាអាចធ្លាក់ចុះប៉ុន្តែចំពោះខ្ញុំវិញដែលខ្ញុំជាយុវជននៅក្នុងដែលប្រកបនៅក្នុង tourism business field ខ្ញុំលើកទឹកចិត្តចេះខ្ញុំលើកទឹកចិត្តថាវាជាពេលវេលាមួយដែលយើងយកអា file វាជាមេរៀន file វាជា key to knock the door customer យើងមកពីកែបានជួយនៅពេលដែលយើងដឹងថាយើងសោយត្រង់ណាហើយយើងទទួលស្គាល់ការពិតនៃកំសោយរបស់យើងហ្នឹងយើងមិនលះបង់ហើយមានថាយើងព្យាយាម create វាឡើងវិញយើងព្យាយាម fighting វាឡើងវិញ design new platform strategy ឡើងវិញតើតើ how can we get more customer how can we get more tourists come to Cambodia ចឹងយើងយកអានោះយកមកគិតអញ្ចឹងសពុះខ្ញុំនៅតែមានសោតទេនិយមហើយខ្ញុំមិនដែលលះបង់ទេខ្ញុំព្យាយាមទៅដល់កូរ៉េខ្ញុំព្យាយាមទៅម៉ាឡេស៊ីខ្ញុំព្យាយាមប្រើ social platform ទៅដល់មិត្តភ័ក្តិខ្ញុំទាំងអស់ខ្ញុំព្យាយាម convince មិត្តភ័ក្តិខ្ញុំនៅលីយ៉ងនៅប្រាំងឬក៏នៅតំបន់ដទៃផ្សេងទៀតអូស្ត្រាលីនិងញូហ្សេឡង់អីឲ្យគាត់អញ្ជើញមកលេងស្រុកខ្មែរហើយគាត់អញ្ជើញមកលេងស្រុកខ្មែរហើយខ្ញុំព្យាយាមតែខ្ញុំលើកទឹកចិត្តដល់រដ្ឋាភិបាលក្នុងនាមខ្ញុំជាយុវជនខ្ញុំលើកទឹកចិត្តដល់បងបងដែលគាត់មានកិច្ចការធម្មការមានថាលោកអង្គការអ្នកអង្គការមួយចំនួនដែលគាត់មានចាប់ថាឲ្យគាត់ក្រឡេកមើលមកកាន់ tourism industry ឧស្សាហកម្មទេសចរណ៍នៅពេលដែលយើងចាប់ដើមចំនួនដែលមានគ្នាគឺមានន័យថាយើងអត់ចាំបាច់ហត់គិតតែម្នាក់ឯងទេយើងចូលរួមគិតទាំងអស់គ្នានៅពេលដែលយើងបើកំណត់ថាយើងលែងចង់រស់ម្នាក់ឯងយើងពេលយើងបើកំណត់ថាយើងចង់រស់មានគ្នាមានថាភាពជោគជ័យវាបានមកនៅលើយើងនឹង 30% ហើយនៅពេលដែលយើងចាប់ដៃគូត្រូវទៀតភាពជោគជ័យនឹងរត់មកនៅលើយើងនឹងវា 30% ទៀតវា 60% អញ្ចឹង 40% ឬក៏ 20% ទៀតវា based ទៅលើការធ្វើ marketing platform វា based ទៅលើការ keep moral of service នឹងគុណភាពសេវាសេវាកម្មហើយវា based ទៅលើការ set up standard service មានថា standard នៃសេវាកម្មដែលយើង offer ជូនអតិថិជនហើយអញ្ចឹងទៅហើយប្រហែលមួយផ្នែកមួយផ្នែកទីគឺយើងទុកទៅលើការរួចយើងធ្វើម៉េចឲ្យ operation យើងល្អគឺយើងល្អអញ្ចឹងប៉ុន្តែបើសិនជាយើង start up ថាអូខេចង់រកស៊ីផ្ទះចោអាចថាមានលុយ100,000ឬក៏មានលុយ200,000ខ្ញុំគិតថាទោះបីយើងមានលុយ100,000ក៏ដោយបើសិនជាក្នុងករណីថាយើងអត់មាន concept business ក្នុង tourism ណាហើយបន្តមកយើងចេះតែ play around ចេះតែលេងថ្ងៃណាមួយយើងនឹងអស់លុយច្បាក់លុយទៅវិញអញ្ចឹងជា idea របស់ខ្ញុំវិញក្រុមហ៊ុនបច្ចុប្បន្នវាច្រើនណាស់នៅក្នុងស្រុកខ្មែរអញ្ចឹងបើសិនជាបងបងឬក៏លោកអញ្ញាអ្នកអញ្ញាដែលគាត់ចាប់អារម្មណ៍លើខ្សែទីសោះហើយចង់រកស៊ីខ្សែទីសោះគាត់អាចសម្លឹងគាត់ជា become the investor មានថាជាអ្នកវិនិយោគទុនដោយរកក្រុមហ៊ុនណាដែលគិតថាល្អមាន passion មានគោលការណ៍ល្អមានទស្សនវិស័យល្អហើយ operation ល្អហើយយើងមើលតើ ratio មានថាទំនៀមទំនៀមនៃការលក់ចេញលក់ចូលនោះមើលទៅគួរអាចទុកចិត្តបានអាចរត់ទៅមុខបានសហការនឹងក្រុមហ៊ុននឹងមកទៅអត់ខកហើយអត់ខាតពេលទៀតអត់ត្រូវជិះក្បាលអង្គុយគិតរឿង business plan រឿង customer centric strategy ហ្នឹងអត់សោះហត់គិតទៀតទៅយើងអត់សោះហត់គិតដាក់បបមកយើងដើរតែម្ដងបាទ Nailing Star slogan គឺបំរើសេវាចេញពីបេះដូងដែលពាក្យនេះគឺជាពាក្យរបស់បងស្រីបាទបងស្រីគាត់ចាប់ដើម founder មែនតើហ្នឹងមែនតើហ្នឹងមិនមែនខ្ញុំទេបងស្រីគាត់ចាប់ដើមហើយគាត់គិតថាគាត់ចង់ដើរលេងឲ្យបានជុំវិញពិភពលោកហើយគាត់មានក្តីសម័យមួយជ្រើសមួយថាចង់ឲ្យប្រជាជនខ្មែរដើរលេងបានជុំវិញពិភពលោកដូចគាត់ដែរអញ្ចឹងក៏គាត់រើសយក slogan មួយ serving from the heart បំរើសេវាជាបេះដូងអញ្ចឹងមានថាពួកយើងគឺយើងធ្វើការអ្វីៗទំនួលខុសត្រូវការសន្យាបោះជាមួយអតិថិជនយើងមិនដើរឲ្យមានភាពល្អកកក
បាទយើងមិនដាល់មានភាពល្អល្អវាអាចនឹងមានភាពលៀងខ្លះតិចតួចដោយសារតែភាពលៀងទាំងអស់នោះវាមិនមែនចេញអំពីចេតនានៃការប្រតិបត្តិរបស់យើងទេវាអាចចេញពីចេតនាឬក៏អចេតនាបន្តិចបន្តួចនៃសហប្រតិបត្តិករដទៃផ្សេងៗទៀតពីព្រោះដោយសារវិស័យទេសចរយើងធ្វើគ្នាជារង្វង់យើង corporation យើង corporation គ្នាក្នុងការផ្ដល់ជូននូវសេវាកម្មប៉ុន្តែជាធម្មតាគឺខាងខ្ញុំនេះគឺយើងកំណត់តែម្ដងគឺយើងកំណត់ថាអូខេ Nilin Star បងចង់ទៅម៉ាឡេស៊ីសិង្ហបុរីបងចង់បានស្តង់ដារមកផ្កាយ3គឺយើងប្រាប់គាត់ថាផ្កាយ3សេវាកម្ម1 2 3 4 5អឺបើសិនជាបងចង់ទៅកូរ៉េបងចង់បងផ្កាយមកគាត់ថាផ្កាយ4អញ្ចឹងផ្កាយ4យើងប្រាប់គាត់ថាផ្កាយ4 1 2 3 4 5ជាហោះត្រង់ឬក៏ train seat អីមិនគឺយើងបញ្យល់ប្រាប់គាត់អស់កុំឲ្យគាត់មានមន្ទិលសង្ស័យហើយយើងអត់ជាយើងកោះអូឌីយ៉ាថាដូចថ្ងៃទី13ខែ2នេះយើងត្រូវទៅជប៉ុនដែលយើងមានកិច្ចសហប្រតិបត្តិជាមួយយើងអូខេឌីវីឡាអញ្ចឹងបងបងអាចអញ្ជើញទៅលេងជប៉ុនបានថ្ងៃទី13ខែ2នេះគឺយើងផ្ដល់ជូននូវសេវាកម្ម Red Standard កាយបុតទៅហើយយើងទៅលេង Fuji ហើយយើងក្នុងរដូវចាក់ទឹកកកទៀតហើយជាយើងហោះត្រង់ទៀតអញ្ចឹងមានថា Nilin Star គឺយើងព្យាយាម offer នៅសេវាកម្មមួយដែលបំរើនៃលក្ខណៈមួយចេញពីបេះដូងរបស់យើងហើយមានកិច្ចសហប្រតិបត្តិការជាមួយដៃគូល្អប្រសើរហើយយើងនឹងព្យាយាមជាតិតេជជននឹងព្យាយាមខកតេជជននេះបាទបើសិនជាយើងសន្យាមិនគឺយើងផ្ដល់ជូនតេជជនទៅតាមអ្វីដែលយើងបានសន្យាថែមទាំងធ្វើឲ្យលើសពីកិច្ចសន្យាផងមានថាយើងនឹងធ្វើឲ្យគាត់រីករាយសប្បាយគាត់ចង់ពេលរីករាយគាត់ចង់ទៅណាចង់ស្គាល់រសជាតិណៃនៅជប៉ុនឬក៏នៅកូរ៉េនៅញូហ្សេឡង់អូស្ត្រាលីមិនគឺយើងនាំគាត់ឲ្យបានស្គាល់បានកាន់តែបានទូលំទូលាយពីតំបន់របស់គាត់ Nilin Star ជាដៃគូដំណើរកំសាន្តដ៏ល្អឥតខ្ចោះរបស់លោកអ្នក Nilin Star បំរើសេវាចិញ្ចឹមពីបេះដូង